chán này. Thử Ok. bạn đặt bạn ấy mà. Ok. Và ba tư than ấy. Ok. Còn anh can đọc tự tự. Ok. Ok. À ba bà đá, nông bà niêm nông bà côn nông phát cư bà mạch chá bà giê xu kri con trọ ca bà bà nông bà côn trông ấy lần này. À ba bà đá, nông bà niêm bà mạch chá bà giê xu kri bà ngay xâm rong chá bình tăng nông tức ní ở khlai chi ông nai lương. Ở khlai chi lô hát rô bà mạch chá bà giê xu kri ở khlai chi anointing water. Ở khlai chi ông nai bà chê xa đá nây bà bình nhiên bò rì sất. Bà giói công chát công chai ở tiàng rô kì ở tiàng cá chú chốc chắp ở tiàng bình nhiên là rã sao khám mòi bà bà sai xa bà sổ rồi nông bà niêm nông bà côn nông phát cư bà mạch chá. ព្រះយេស៊ូគ្រីស្ទអាមែនអាមែនអាមែនអរគុណព្រះអង្គអាមែនឥឡូវកូនឯងប៉ាប៉ាចង់ឲ្យកូនឯងធ្វើទីបន្ទាល់អំបញ្ញមិញនឹងព្រោះមុននឹងប៉ាប៉ាបាន live ប៉ាប៉ាបិទហើយឲ្យ live ថតវីដេអូនឹងឥឡូវប៉ាប៉ាចង់ឲ្យកូនឯងធ្វើទីបន្ទាល់មានបងប្អូនយើងកំពុងតែមើលមិញនឹងតើរឿងអីកើតឡើងហើយកូនឯងយ៉ាងម៉េចកូនឯងនិយាយមកយើងឡើងខ្ញុំបានជិះអូយ៉ាងម៉េចអាចអាចទីបីលោកឯងមើលអត់លោកខាយអូខេអូខេអូខេឥឡូវកូនឯងនិយាយមកមុននឹងយ៉ាងម៉េចកូនឯងមកដល់នឹងម៉ោងប៉ុណ្ណាស្មើណាមានការអីកូនឯងនិយាយប្រាប់បងប្អូនយើងអត់អីអីម៉េចឡើយម៉ោងខ្ញុំមកមិនម៉ោង8កន្លះលោកលោកប៉ាអើយខ្ញុំមានជំងឺឈឺពោះវៀននៅកន្លែងទៅពេទ្យថ្ងៃមិញលោកលោកប៉ែមើលទៅទៅឆ្លោះកន្លែងរក្សាសុខទេវិនទៅគេថាអើយហើមពោះវៀនហើយនឹងខ្យល់ចូលពោះវៀនហើយមកផ្ទះវិញញ៉ាំថ្នាំអីទៅញ៉ាំថ្នាំទៅអន់តែមកផ្លែទៅពេទ្យផុតពីថ្នាំទៅឈឺវិញហើយទៅទៅពិបាកខ្លាំងពេកពិបាកនឹងឃើញព្រះអង្គហើយខ្ញុំនៅឃើញលោកគ្រូក៏ឲ្យវងបន្ទាក៏ធ្លាប់ឆាតជួបលោកគ្រូខ្ញុំពឹងគាត់ណាពឹងលោកប៉ាច្រឡំលោកប៉ាលោកគ្រូក៏ប្រកាន់ដែរអត់ទៅទីលើសបោតែខ្ញុំមើលគាត់ឡាយរាល់ថ្ងៃខ្ញុំមើលគាត់ឡាយរាល់ថ្ងៃមិនដែរគាត់វាភ័យណាស់លោកប៉ាតែឥឡូវភ័យអូខេលោកប៉ាអូខេអត់អីទេឥឡូវនឹងមានអារម្មណ៍យ៉ាងម៉េចដែរបន្ទាប់ពីការថ្លែងជំនួយអមកភ្លាមជួលោកប៉ាភ្លាមមិញលោកប៉ាក្រឡាថាមិនបានថាអើយអឺគាត់ថាកូនជឿព្រះយេស៊ូវអភិបាលជាគាត់ខ្ញុំថាមិញខ្ញុំលោកប៉ែមកស្បាយប្រហែល50ភ្លាមមិញអស្ចារ្យមែនប៉ែមកអរគុណព្រះអង្គព្រះអង្គធ្វើការអស្ចារ្យអេមែនព្រះអង្គជាបាលទៅម្ដងទៀតទៅខ្ញុំស្បាយជាងនឹងទៀតឥឡូវបាត់ហើយអូយមានអរគុណឯងឈ្មោះអីធ្វើអីគុណឯងនិយាយប្រាប់គេទៅតែគុណឯងបានឈ្មោះអីខ្យល់ថាម៉េចប្រាប់ប៉ាមុនថាមានស្អីពេទ្យគេថាម៉េចអខ្យល់ចូលពោះវៀនខ្ញុំទៅឆ្លោយកោនៅពេទ្យមើលតើគេថាខ្យល់ចូលពោះវៀនហើយនឹងហើមពោះវៀនប៉ាឯងមើលហើយឈឺចុះអាបាញ់ខ្ញុំកេងសងយំមិញខ្ញុំកេងហើយងើបបាត់ចោលរួចទៅពេកកេងក្រោកឡើងឲ្យឲ្យកូនជួយលើកហ្មងឥឡូវព្រះអង្គព្យាបាលជាណាចាអរគុណព្រះអង្គកូនមកមិញចាអរគុណព្រះអង្គទៅបាក់ចាអរគុណព្រះអង្គអញ្ចឹងព្រះអង្គទៀនពោហើយកូនឯងទៅទីមន្ទីរដើម្បីកូនឯងបានពោភ្លាមភ្លាមហីមែនចាបាយស្រីល្អដល់ព្រះអង្គអេមែនអ្នកទី2អ្នកណាគេអ្នកទី2លោកប៉ាជួយលោកប៉ាជួយលោកប៉ាខ្ញុំណែលោកប៉ាទៅសាប់ពីអ្នកទេលោកប៉ាអត់អីទេនៅសាប់ពីអ្នកអូខេយើងថតថតទៅលោកប៉ាអីនៅទីច្បាំងចូលច្បាំងច្បាំងមើលចង្អាយហ្នឹងមើលឃើញហោះហើយចូលលើលោកប៉ាមើលចូលឲ្យរៀងប្របាក់អាអូខេចូលច្បាំងច្បាំងឲ្យតាហាយក្នុងព្រះយោលោកប៉ាអូខេឥឡូវកូនឯងយកទឹកមកយកទឹកមកដបមកប្របាក់ទីឋានឲ្យកូនឯងយកទឹកនឹងទៅលុបមុខទៅកូនឯងផឹកឲ្យយកទឹកនឹងលុបទៅកូនឯងជាអូខេប្របាក់ទីឋានឲ្យអបាប្រវីដាក្នុងព្រះនាមនិងប្រគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទកូនត្រកាប្រពោនិងប្រគុណទ្រង់អីលានីសូមប្រងចាក់ប្រេងតាំងក្នុងទឹកនេះឲ្យក្លាយជា anointing water ឲ្យក្លាយទៅជាលោហិតឲ្យក្លាយជាអំណាចបច្ចេកស្ដារនៃព្រះវិញ្ញាណបរិសុទ្ធប្រយោជន៍កំចាត់កំចាយគ្រប់ទាំងវិញ្ញាណអរៈសោយខ្មោចព្រះវិស័យសារពើសុរកាយព្យាបាលអស់ទាំងរោគាទាំងអស់កូនសូមអរប្រគុណទ្រង់ដែលប្រោះបានផ្ដល់សេចក្តីស្រឡាញ់មេត្តាករណាដែលប្រោះបានចាក់ព្រេងតាំងក្នុងទឹកនេះក្នុងព្រះនាមនិងប្រគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនអាមែនកូនឯងផឹកទឹកបន្តិចហើយយកទឹកនឹងលាបលុបលាងមុខហើយកូនឯងដើររមើលទៅ
យកទឹកយកទឹកទឹកលុបមុខអូខេកូនឯងបើកបិទភ្នែកបើកបិទភ្នែកកូនឯងមើលជុំវិញខ្លួនកូនឯងស្វាងហើយមើលមើលមកហើយមានអារម្មណ៍មិនដែរតោះមានអារម្មណ៍មិនដែរចាចាមានអារម្មណ៍មានច្បាស់លោកប៉ាអូខេមានអីទៀតដែលប៉ាអាចអធិដ្ឋានបានចាមានរឿងអីទៀតដែលប៉ាត្រូវអធិដ្ឋានឲ្យទៀតទេមានលោកប៉ាខ្ញុំដែលតាំងពីខ្ញុំជឿព្រះអង្គជឿព្រះមកខ្ញុំមានសុខភាពរៀងក្រនជាងមុនពីមុនខ្ញុំពេទ្យម្ដង5ផ្លោដល់ផ្លោក៏អត់ទៀតដែរលោកប៉ាតើខ្ញុំដាក់ចិត្តខ្ញុំឲ្យនៅប្រើលោកតៃនៅតាំងវត្តហ្នឹងតើឈឺមើលមិនជាដល់ពេលណាប់ជុំបាននេះខ្ញុំថាខ្ញុំផុតមកជុំហើយខ្ញុំជឿព្រះអង្គហើយខ្ញុំជឿព្រះហើយដល់ពេលតើជឿខ្ញុំចិត្តដាក់ចិត្តដាច់ថាអត់ទេខ្ញុំជឿព្រះអឺមកធ្វើខំធ្វើបន់ចង់មកឲ្យនៅតែឈឺអត់ទេរោផ្លាស់ហើយខ្ញុំផ្លាស់ថ្មីហើយខ្ញុំផ្លាស់បដូរចិត្តថ្មីហើយខ្ញុំជឿព្រះអង្គជឿព្រះវិញអាមែនខ្ញុំជឿទៅជឿខ្ញុំបានមានសាច់លោកប៉ាខ្ញុំបានមានសាច់ធ្វើប៉ុណ្ណាព្រោះកាលនេះខ្ញុំមានតែស្អឹងសុតហ្មងអរគុណព្រះអង្គអរគុណព្រះអង្គអត់អីទេកូនឯងជឿព្រះយេស៊ូវគឺជាព្រះពិតហើយព្រះអង្គជាអ្នកព្យាបាលអូខេហើយប៉ាប៉ានឹងគាត់ទៅជាជាផ្លូវជាភ្នែកជាដៃដែលព្រះអង្គប្រើប្រាស់ហើយតាមរយៈមាត់ប៉ាហើយភ្នែកកាយវិការប៉ាគឺព្រះអង្គប្រោះមនុស្សតាមរយៈប៉ាអេមែនកូនឯងអរគុណព្រះយេស៊ូវជាការពិតពីព្រោះព្រះអង្គជាអ្នកព្យាបាលជាអ្នករំដោះអេមែនព្រះអង្គជាពរអូខេឥឡូវនេះវាយ៉ាងម៉េចឥឡូវនេះនៅកន្លែងណាបិណ្ឌហូបអត់គ្រប់អូខេយល់ហើយបានហើយបានហើយកូនឯងលើកដៃកូនឯងអធិដ្ឋានជាមួយប៉ាកូនឯងលើកដៃចាអូខេស្ដាប់អូខេអធិដ្ឋានជាមួយនឹងប៉ាថាអាបាព្រះវរបិតាអាបាព្រះវរបិតាក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទក្នុងព្រះនាមព្រះប្រាអត់អីទេកូនក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមទៅប៉ាអត់អីទេកូនអត់អីទេអត់អីទេអត់អីទេក្នុងព្រះកូនឯងកុំគិតគេកុំមើលឃើញគេកុំមើលឃើញគេកុំមើលឃើញគេអូខេកុំមើលឃើញគេកុំយកទៅជាស្ដាប់គេអូខេកូនឯងត្រូវនិយាយថាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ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 អាមែនព្រះនាមព្រះយេស៊ូវគ្រីស្ទ
ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយព្រះយេស៊ូវអើយដាក់យើងខ្ញុំដាក់យើងខ្ញុំឲ្យចំចំណុចឲ្យចំចំណុចឲ្យចំទីតាំងឲ្យចំទីតាំងដែលព្រះអង្គសព្វព្រះហឫទ័យក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនតើប៉ុណ្្នឹងឯងកូនអាមែនហើយកូនឯងចាំរងចាំមើលទៅហើយចាំធ្វើទីបន្ទាល់ប្រាប់ប៉ាវិញព្រះអង្គឆ្លើយតបហើយបាទអរគុណអរគុណព្រះអង្គអាមែនសូមព្រះអង្គទានពរហើយអ្នកទី3ចាអរអង្គចាបាទអរគុណអរអរលោកលោកប៉ាអរចាំឲ្យកូនឲ្យកូនខ្ញុំលើបបាឲ្យថាជួយថាមានរឿងបញ្ហាហ្នឹងលោកប៉ាជួយទៅឋានឲ្យគេដោះលែងឲ្យគេមានរដែងរស់រឿងអីថាឲ្យអូខេរួមរស់ជាមួយណាទូព្រះមង្គមហ្នឹងឲ្យល្អជឿព្រះទៅថាអនាគតឲ្យបានជឿព្រះនៅជាមួយព្រះនៅជាមួយព្រះអង្គរហូតព្រះអង្គដឹកនាំថាធ្វើឲ្យឲ្យទូព្រះមង្គមប្រទានបញ្ញាប្រទានស្មារតីឲ្យបានចងចាំជាមួយព្រះអង្គអូខេកូនអត់អីទេឲ្យប៉ាជួបគាត់ទៅបងណាទៅប៉ាទេគាត់មានកូនស្រីម្នាក់កូនស្រីម្នាក់ហ្នឹងគាត់ទៅថាកូនស្រីម្នាក់ហ្នឹងគាត់មានប្តីហើយតែប្តីហ្នឹងទៅថាគេប្រើខាងមនោគមរបស់អារិយណាលោកប៉ាខាងស្នេហ៍ដែលលែងអត់ដាច់ហើយនឹងគេធ្វើបាបជាជន់ជារៀងរាល់ថ្ងៃសូមឲ្យប៉ាជួយស្រួលទេកូនអូខេឥឡូវគេទៅបាយគ្នាហើយឥឡូវនឹងខ្លាយគេធ្វើព្រលឹងដាក់យើងវិញណាលោកប៉ាសូមលោកបាយគ្នាមិនមិនមិនខែមិនឆ្នាំអីបាយគ្នាយូរនៅ5-6 ខែបាទ5-6ខែមានកូនអត់អត់មានផងអូខេការការប្រមាណខែប្រមាណឆ្នាំហើយរៀបការមួយគ្នារួមរស់មួយគ្នាមិនខែមិនឆ្នាំអី2ខែឥឡូវបាយគ្នាបាន6ខែអញការបាន2ខែរស់នៅជាមួយគ្នាបាន2ខែក្រោយមកបាយគ្នា6ខែសរុបទាំងអស់វា8ខែចាអឺមូលហេតុអីដែលបាយគ្នាបើប៉ាគ្រឿងញៀនណាលោកប៉ាបើប្រើគ្រឿងញៀនហើយធ្វើបាបមិនចាំរੂលឿងចឹងហ្នឹងយើងនឹងមិនបានទេខ្វាច់ស្លាប់ចោលអូខេមែនទេប៉ាប៉ាមើលឃើញអីផ្សេងម្ដងទៀតប៉ាប៉ាសួរម្ដងទៀតឲ្យកូនស្រីនេះនិយាយចាស់ចាស់នៅស្ងៀមអូខេកូនប៉ាកូនស្រីប៉ាកូនឯងត្រូវនិយាយប្រាប់ប៉ាមូលហេតុអីមិនបែកគ្នាមូលហេតុដែលថាគាត់ប្រើប្រាស់រឿងញៀនគាត់រត់រឿងប្រច័នគ្រប់មុខសពពេកមកប៉ាប៉ាដូចលឺពាក្យប្រច័នម្ដងទៀតមើលប៉ាប៉ាលឺដូចពាក្យប្រច័នកូនឯងនិយាយម្ដងទៀតប៉ាប៉ាចង់លឺពាក្យប្រច័នយ៉ាងម៉េចប៉ាប្រច័នរត់នឹងថាយើងមានប្រុសមានអីអើហើយគាត់មានស្រីអត់អូខេអូខេគាត់យកប្រពន្ធមួយទៀតដែរចាយកបន្តែគាត់នៅតែរត់រឿងនេះមានន័យថាគាត់នៅស្រឡាញ់យើងមកនេះមកគាត់រត់រឿងឡូតអូខេកូនអូខេកូនឯងដឹងហើយពេលណាប៉ានិយាយថាគាត់ស្រឡាញ់គាត់ស្រឡាញ់កូនឯងមែនណាអូខេអឺគាត់ធ្វើការងារអីរាល់ថ្ងៃនេះគាត់អត់ធ្វើអីផងគាត់នៅតែធ្វើម៉ូតូនេះឯងគាត់មានប្រាក់ខែគាត់មានអីចូលទេអត់មានផងហើយធ្វើម៉េចមានលុយទិញគ្រឿងញៀនគាត់ចូលគាត់ជាទលុកដៃលុកអីដល់វាលុកដៃហើយវាជួយអ្នកហ្នឹងលោកសប៉ាអូគេអ្នករ៉ូស៊ីខាងហ្នឹងអូខេពេលខ្លួនឯងរៀបការជាមួយខ្លួនឯងដឹងថាគាត់រ៉ូស៊ីគ្រឿងញៀនអីតើយាយតើកូនឯងស្រឡាញ់ដែរអញ្ចឹងអាស្រឡាញ់ណាស់ពេលយើងនៅជាមួយទៅអត់ជាធ្វើបាបដែររំមុខរំសោកប្រើអំពើហិង្សាអីខ្លះខ្លះតែពេលហ្នឹងខ្ញុំចិត្តដាច់អូខេ
រឿងរ៉ាវចាស់អូខេប៉ាប៉ាជប់ចង់ដឹងចង់លឺអីអូខេឥឡូវនេះកូនឯងចង់បានអីចង់ឲ្យប្រងធ្វើការងារអីកូនឯងចង់បានអីគាត់ដែលប្រែចិត្តល្អកុំឲ្យគាត់មករត់រួមចឹងឲ្យគាត់ស្ងប់បាត់បានប្រពន្ធឲ្យគាត់នៅជាមួយគ្រួសារគាត់ក្រោយឲ្យបានសុខសាន្តចឹងបាទអូខេចំពោះកូនឯងវិញអូខេកូនឯងចង់បានអីចង់ឲ្យគាត់សុខសាន្តអូខេអានឹងរឿងគាត់អីតើគាត់ហើយកូនឯងចង់ឲ្យប៉ាអធិដ្ឋានដើម្បីឲ្យគាត់បានសុខសាន្តគាត់ថាយើងគាត់មកប្រឹកមេដៃអញ្ចឹងឲ្យគាត់ប្រុសមកប្រឹកមេដៃយើងតាមស្រួលអញ្ចឹងបាទកុំឲ្យគាត់អាកូនឯងចង់មានន័យថាកូនឯងចង់មានសេរីភាពនិយាយចេះបន្តត្រូវកូនកុំប្រវល់អីអញ្ញាអញ្ញាប៉ាប៉ាចង់ដឹងចង់ឮឯងកូនឯងចង់មានសេរីភាពចង់កូនឯងចង់ចាប់ដៃគូថ្មីកូនឯងចង់និយាយអញ្ចឹងអាចាអូខេអូខេរឿងនេះប៉ាប៉ាថ្វាយទៅព្រះអង្គអូខេចាំប៉ាប៉ាថ្វាយទៅព្រះអង្គព្រោះរឿងនេះទី1ពេលកូនឯងរៀបការកូនឯងរៀបការប្រពៃនេះឬក៏ក្នុងលក្ខណៈគ្រីស្ទៀននៅក្នុងលក្ខណៈប្រពៃនេះប្រពៃនេះអូខេបើណាអត់មានច្បាប់តាស៊ីវិលទេណាលោកប៉ាមានតាគេតាមច្បាប់នោះគេថាបើយើងមិនប្រតិបត្តិអ្វីដែរក៏មិនបញ្ហាដែរតែយើងចង់អូខេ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 គេចាស់ចាស់នៅស្ងៀមប៉ាប៉ាសុបេះដងក្មេងវិញអូខេរងថ្ងៃនេះកូនឯងមើលឃើញអ្នកណាប្រាប់ប៉ាមើលឬក៏ចាស់ចាស់អ្នកមើលឃើញអ្ហាម្ដងទៀតអូម្ដងទៀតប៉ាប៉ាសុម្ដងទៀតរាល់ថ្ងៃនេះកូនឯងមើលឃើញអ្នកណាអូកូនឯងអត់ទាន់មើលឃើញទេចុះអ្នកណាមើលឃើញជំនួសកូនឯងចឹងតែអ្នកណាមើលឃើញកូនឯងតើអត់និយាយការពិតធ្វើម៉េចឲ្យទទួលការរំដោះកើតរកការពិតខ្ញុំមើលឃើញអ្នកណាមកអូខេកូនឯងអត់ដែរមើលឃើញអ្នកណាទេអត់មានអ្នកណាញុះញង់ថាអូមនុស្សនេះល្អមនុស្សនេះគេចូលមនុស្សនេះចាំម៉េចអត់មានណាខ្សឹបតិចទេមានអូខេមានអូខេគេនៅឯណាគេឈ្មោះអីមានអ្នកនៅចិត្តចិត្តគ្នាណាប៉ាអូខេអូយអើកូនប៉ាយរឿងស្នេហានេះវាពិបាកដោះស្រាយហ៎កូនណាអូខេឥឡូវប៉ាប៉ាបញ្យល់ប្រាប់កូនឯងរឿងមួយអូខេរឿងចាស់វាក៏ឡងផុតទៅមិនមានកាយប៉ាខ្ញុំទៅគាត់សបោលុយហ៎បើដើរធ្វើគ្រូមុនអង្គដាក់ខ្លួនខ្ញុំរហូតលោកប៉ាឯងមើលអញ្ចឹងអ្នកណាគេសបោលុយណាមួយរបស់ស្ដីគេហ្នឹងគេលក់បីឲ្យគេថាគេធ្វើអំពើដល់គាត់លោកប៉ាឯងមើលរឿងរ៉ាវនោះមិនកាត់ឡើងទេណាមិនបាច់បារម្ភទេប៉ាប៉ានឹងអធិដ្ឋានឲ្យហើយកុំបារម្ភរឿងហ្នឹងអូខេមុនបងថាអត់ធ្វើការងារអីទេមុនហើយកាលទៅថាលុយច្រើនឥឡូវនេះថាដាក់អំពើចាំមកផ្លែគេគេដល់ធ្វើអីទេតែម៉ែអូគេដៃច្រើនអញ្ចឹងទៅពេលហើយគេសុំអត់ដៃបាន50,000ដុល្លារបើអូខេលក់បីអត់មានអីថាបាក់អូខេអញ្ចឹងមិនប៉ាប៉ាយល់ហើយថាអូខេថាកាលពីដើមឡើយកូនឯងក៏លងស្នែគេដែរអូខេក៏បានមើលឃើញការងារដឹងដែរឥឡូវនេះកូនឯងចង់ដកថយចង់ដកខ្លួនយើងនិយាយចែមិនត្រូវហ្នឹងហើយហើយកូនឯងអត់ចង់ប៉ះពាល់គេឲ្យគេសុខសានទៅកូនឯងចង់រើផ្លូវខ្លួនឯងដោយសុខសានដែរកូនឯងចង់និយាយចឹងមែនទេចាអូខេអូខេអ្នកដែលនៅក្បែរជាណាបើកូនឯងមិនបាច់ប្រាប់ឈ្មោះក៏បានដែរមនុស្សគេយ៉ាងម៉េចកូនឯងប្រាប់ប៉ាតែប៉ុណ្ណឹងទៅព្រោះប៉ាប៉ាអត់មើលឃើញសេចក្តីសុខសាន្តទៀតទេបើកូនឯងបើសិនជាមានអ្នកនៅចិត្តនឹងគេសឡឹងមើលឃើញហើយបើសិនជានៅមានមន្តគមនៅមានអីហ្នឹងកូនឯងអត់មានសេចក្តីសុខសាន្តទេកូនឯងច្បាស់ជាដើរតាមផ្លូវចាស់កូនឯងច្បាស់ជាសឡាញ់គេមួយផ្លេតហើយច្បាស់ជាសុំគេលេងទៀតហើយគេធ្វើអីអ្នកទី2ហ្នឹង
អត់ធ្វើអីទៀតហើយគេធ្វើអីគេចាស់ចាស់នៅស្ងៀមបិទតិចហាមហាមផ្ដាល់ព័ត៌មានឲ្យចាស់ចាស់ដឹងឬអូខេអូខេគេអត់ធ្វើអីទេហ៎អូខេអូខេឥឡូវចេះទៅអ្ហ៎មែនតែគាត់អត់សោះគាត់ធ្វើការគាត់ធ្វើការអូធ្វើការអូខេកូនឯងអត់ចង់ឲ្យចាស់ចាស់ដឹងអត់ចង់ឲ្យអ្នកជុំវិញនឹងដឹងអូខេប៉ាប៉ាយល់ហើយអូខេឥឡូវកូនឯងបើកចិត្តឲ្យទៅលាយប៉ាប៉ានៅអតិថានហ្នឹងពីព្រោះការងារនេះអូខេណែប្តីដែលកូនឯងបាត់លេងហ្នឹងគាត់នៅឆ្ងាយទេនៅឆ្ងាយពីគ្នាប្រហែលអូខេមានអូខេមានថានៅចិត្តគ្នាទេ3 4គីឡូនោះអូខេអឺមទៅតែអូខេអូខេប៉ុន្តែគេនៅតែរំខានគេនៅតែវិលវល់ជាមួយខ្លួនឯងអញ្ចឹងណាចាប៉ាប៉ានៅតែមិនយល់បើសិនជាគេមិនស្រឡាញ់ខ្លួនឯងទេមូលហេតុអីគេចេះដុកដានហើយគេចេះតែដាក់ស្នេហ៍ឲ្យខ្លួនឯងស្លាប់វាអត់មានមូលហេតុមូលហេតុគេចង់ថាបើខ្ញុំដែរព្រមប្តីមេដាយឲ្យចឹងឲ្យខ្ញុំព្រមប្តីដែរចឹងគេចង់ឲ្យខ្ញុំផងហើយបារាការគេការជាមួយខ្ញុំចឹងហ៎បាអឺហើយខ្ញុំថាយើងត្រូវសងគេវិញចាព្រោះអីយើងជប់យកគេចឹងណាហើយអូយយរឿងនេះវិញឆ្ងាយមិនតិចហើយឲ្យយើងនៅសងថ្លៃទឹកដោះឬក៏មិនអូខេប៉ុន្តែកូនឯងដឹងតើពីដើមឡើយកូនឯងដឹងថាគេបោកពីកូនឯងមើលឃើញមើលពីគាត់ដឹងអត់ចូលច្បាស់អញ្ចឹងតែកូនឯងមើលឃើញហើយកូនឯងដឹងកូនឯងច្បាស់ណាស់ប៉ុន្តែកូនឯងសង្ឃឹមថាចង់បានអីមួយពីគេប៉ុន្តែចង់មិនចប់កូនឯងគ្មានបានអីពីគេទេអានេះហើយដែលអ្វីដែលកូនឯងគិតហ្នឹងហើយអានេះហើយអ្វីដែលកូនឯងគិតខាងក្នុងអូខេហ្នឹងហើយប៉ុន្តែកូនឯងគ្មានបានអីពីគេទេអូខេឥឡូវនេះប៉ាប៉ានឹងថ្វាយការងារនេះទៅព្រះអង្គប៉ាប៉ាចង់រំដោះខ្លួនឯងប៉ាប៉ាចង់សួរខ្លួនឯងក្នុងរយៈមួយអាទិត្យនេះខ្លួនឯងដេកយល់សប់ឃើញឯងអាមួយអាទិត្យនេះយល់សប់ឃើញច្រើនណាស់យល់សប់យ៉ាងដែលប៉ាចង់ដឹងគឺមានមនុស្សប្រុសមកដេកជាមួយខ្លួនឯងនៅពេលរាត្រីនៅពេលយប់ប៉ាប៉ាចង់ដឹងរឿងហ្នឹងតើរូបរាងបៀបម៉េចស្អែមអូខេកូនឯងដែរជួបបុគ្គលនឹងអត់ជួបតាបាជួបរាល់ថ្ងៃជួបរាល់ថ្ងៃហើយម្នាក់ហ្នឹងមកដេកជាមួយកូនឯងក្នុងការយកសពណាតែគាត់អត់មកដេកទេខ្ញុំតែដេកជាមួយគាត់ទៅសពអូគាត់មិនមកទេខ្ញុំទៅខ្លួនឯងចាញ់អស់ហើយអូខេប៉ាប៉ាចង់ដឹងរឿងហ្នឹងពីព្រោះមានវិញ្ញាណដែលធ្វើឲ្យកូនឯងបែកបាក់គ្នាអូខេវិញ្ញាណគេហៅវិញ្ញាណប្តីវិញ្ញាណប្រពន្ធហ្នឹងពេលមុនកូនឯងកាក៏ដោយអូខេកូនឯងក៏ធ្លាប់ដេកយល់សប្តិដែរអូខេវិញ្ញាណប្តីវាធ្វើឲ្យកូនឯងឆ្លោះទាស់តេងគ្នាជាងឯងណាហើយប្តីយើងក៏គាត់ដេកយល់សប្តិឃើញជាងដែរប៉ាប៉ាសួររឿងមួយទៀតតើមនុស្សនឹងដែលមកដេកហ្នឹងជាមនុស្សដដែលឬក៏មានការប្រែប្រួលមនុស្សដដែលប៉ាអញ្ចឹងអូខេមនុស្សដដែលអូខេប៉ុន្តែក្នុងផ្នែកគំនិតកូនឯងមិនដែលនឹកឃើញមនុស្សនឹងអត់មិនដែលដាក់ចិត្តស្រឡាញ់មនុស្សនឹងទេខ្លោបកត់តែលប៉ាមិនដែលខ្ញុំនិយាយថាកាត់បានខ្លះចឹងកាត់បានច្រើនហ្នឹងអូខេបាទនេះប៉ាប៉ាត្រូវតែរំដោះកូនឯងហើយអរគុណព្រះអង្គអូខេហើយអូខេសវណ្ណចាំប៉ាខលទៅកូនឯងសវណ្ណណាអូខេអឺឥឡូវនេះប៉ាអធិដ្ឋានឲ្យកូនឯងបិទភ្នែកអឺអ្នកបងចាស់ចាស់ណាសូមឲ្យចេញឲ្យឆ្ងាយកុំនៅក្បែរគាត់
កុំនៅក្បែរគាត់កុំនៅក្បែរគាត់ទុកតែកាមេរ៉ានៅចិត្តនឹងបានហើយអូខេកូនស្រីកូនឯងឈ្មោះអីខ្ញុំឈ្មោះដៃស្រីអូនឈ្មោះអីឈ្មោះស្រីអូនស្រីអូនស្រីអូនកូនឯងលុតជង្គង់លុនតួបាបអតិថានបើកបេះដូងអស់ពីចិត្តហើយអ្នកដតេញនៅស្ងៀមហើយបបានឹងអតិថានរំដោះហើយបើសិនជាប្រតិកម្មអីនៅឲ្យស្ងៀមអ្នកដតេញបើសិនជាក្អកបើសិនជាក្អួតបើសិនជាវិលមុខដួលអ្នកដតេញនៅឲ្យស្ងៀមកុំលូកមាត់កុំលូកដៃបើសិនជាក្អកក្អួតយកថងឲ្យគាត់កុំតោងអែលកុំតគក់ដើមទ្រូងកុំប៉ះបុគ្គលនេះឲ្យសោះស្ដាប់បានអត់អ្នកជុំវិញហ្នឹងអូខេស្រីអូនខ្លួនឯងបិទភ្នែកអូខេគាត់សគួរទេគាត់សគួរទេມັນប្រកាសថាគាត់ក្អួតទេអូខេស្រីអូនខ្លួនឯងលុនតួបាបឲ្យអស់ពីចិត្តគាត់ប៉ាប៉ានៅអធិដ្ឋានជួយខ្លួនឯងខ្លួនឯងបិទភ្នែកអធិដ្ឋានជាមួយប៉ាអាបាព្រះវរវេដាក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនជឿថាកូនជឿថាព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាទ្រង់ជាព្រះបុត្រាទ្រង់កូនជឿថាកូនជឿថាព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទសុគតនៅលើឈើឆ្កាងសុគតនៅលើឈើឆ្កាងជំនួសបាបយើងខ្ញុំកូនជឿថាកូនជឿថាព្រះកាយខ្ទេចខ្ទាំរបស់ទ្រង់ព្រះកាយខ្ទេចខ្ទាំរបស់ទ្រង់គ្រប់គ្រាន់គ្រប់គ្រាន់រំដោះយើងខ្ញុំរំដោះយើងខ្ញុំឲ្យរួចពីចំណងមេត្រីអរៈទាំងអស់ឲ្យរួចចំណងពីចំណងមេត្រីអរៈទាំងអស់កូនជឿថាកូនជឿថាលោហិតរបស់ទ្រង់គ្រប់គ្រាន់គ្រប់គ្រាន់លុបលាងបាបយើងខ្ញុំទាំងអស់លុបលាងបាបយើងខ្ញុំទាំងអស់ហើយឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនសូមលុនតួបាបចំពោះព្រះអង្គកូនសូមលុនតួបាបចំពោះព្រះអង្គសូមព្រះអង្គចាក់លោហិតរបស់ទ្រង់សូមព្រះអង្គចាក់លោហិតរបស់ទ្រង់មកគ្របដណ្ដប់លើកូនឥឡូវនេះមកក្រោមដល់ដល់កូនឥឡូវនេះដើម្បីឲ្យកូនសស្អាតចំពោះព្រះអង្គដើម្បីឲ្យកូនសស្អាតចំពោះព្រះអង្គឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយព្រះយេស៊ូវអើយកូនសូមថ្វាយកូនសូមថ្វាយជីវិតជីវិតរូបកាយរូបកាយព្រលឹងវិញ្ញាណថ្វាយទៅទ្រង់ដាច់ហើយលោកទ្រង់ឡាយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនសូមយាងកូនសូមយាងព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះវិញ្ញាណរបស់ទ្រង់ហើយជាវិញ្ញាណរបស់ទ្រង់យាងមកគង់សន្ធិដ្ឋយាងមកគង់សន្ធិដ្ឋលើបាលាំងចិត្តដល់បាឡាំងចិត្តធ្វើជាព្រះធ្វើជាព្រះធ្វើជាអ្វីៗទាំងអស់ធ្វើជាអ្វីៗទាំងអស់សម្រាប់ជីវិតកូនសម្រាប់ជីវិតកូនឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយព្រះយេស៊ូវអើយរំដោះយើងខ្ញុំឥឡូវនេះរំដោះយើងខ្ញុំឥឡូវនេះរំដោះឥឡូវនេះឲ្យយើងខ្ញុំមានសេរីភាពឡើងវិញឲ្យខ្ញុំមានសេរីភាពឡើងវិញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនកូនឯងនៅស្ងៀមប៉ាប៉ានៅអធិដ្ឋានទេវតានៃព្រះទៅរំដោះកូនឯងឯងកូនឯងនឹងមានអារម្មណ៍ហើយកូនឯងត្រូវបណ្ដោយខ្លួនកូនឯងនឹកឃើញព្រះយេស៊ូវកំពុងតែដាក់ដៃលើក្បាលកូនឯងនៅស្ងៀមទៅរបស់ឈីកេរីណាមែនទេបើមានវិញ្ញាណអីចង់ចេញចង់និយាយចង់ក្អកចង់ក្អួតបដ ாய் ឲ្យកុំទប់វាសោះ
Rabashakaranamantiribichitirinaminti. Tiếp đà ni prea kumpung tay tao rung đọc con này nhảy. Chánh. Chánh. Dùng một quả bình chiếc rụp tăng vì nhìn à ra sao khi mọi bình xa xa ra phương sổ cài dùng một quả bình chánh. À vì nhìn phát đây vì nhìn phát quân. Chánh. Chánh. Chánh phải con bảo ngươi nhỉ. Rửa sân anh chênh bị con bóng mình nhỉ? Chênh! Chênh! Tiếp đá này bệnh. Vậy à, vị nhiên ai này dây mùi hào ra là này. Vậy vì nhọc về vị này dây mùi hào ra là đi. Không phải niềm bệnh Giê-xu-kri. Rà bà xa khá ra nằm ăn thê rê bệnh chê thê rê. Không phải niềm bệnh Giê-xu-kri. Vậy vậy! Không phải niềm bóng mà chắc bệnh Giê-xu-kri. Vậy vậy, không phải nếu bởi Giê-xu Christ. Dù một quả bởi chế phương bị than xuôi cho mọi bởi chạy phía các bà hốt trong trường. Bởi vì nhân bỏ sật bởi chạy phía các bà trong trường. Bởi vì nhân bỏ sật bởi chạy phía các bà trong trường. Bởi vì nhân bỏ sật bởi chạy phía các bà trong trường. Không phải nếu bởi Giê-xu Christ. Phải ạ. Rà xa khá rà mạng thề rì bệ chê thề rì nà mình tê. Bà rà bà xa khá thà rà mạng thề rì bệ chê thề rì nà mình tê. Chánh! Chánh! Dù một quả bị chia bởi nhìn ra sao khi mọi bởi vì sao xa ra phương sổ cài anh khá miên sức tiết đi. Cháy đâu! Cháy! Cháy cái con bóng mình đi. Nóng bởi niềm rộng chạp rơi Giê-xu-kri. Cháy! รับบัชชาการนามันเทเรเบชเทเรนามินเตเทวดาในพระคัมภีร์ทูตได้ขนมเป็นเนื้อปลาเมจักรีเยซูคริสต์ไว้อาวิญญาณได้เสียสละไว้เวลานี้ขนมเป็นเนื้อพระเยซูคริสต์รับบัชเชคเรนามินเทเรเบชเทโอโรโบโรโคโชโคโทโรโนมุนตะการนามันเทเรเบชเทเรนามินเตยมุกอบินเชียบินยินาราสาวยมุกอบินเชนเยจมวยฮาวราเลนิขนมเป็นเนื้อพระเยซูคริสต์ Anh chú mô ấy, bà ra bà xa khá mạnh thế. Chú mô ấy. Tế bà đà này bà không bà thu đại. Bọn khom về. Ở vì chanh mục là. Vậy vậy. Bà nhân bà sật bà chè các bà chồng chừng. Bà nhân bà sật bà chè các bà chồng chừng. Bà chè. Anh chú mô ấy. Bà ra bà xa khá ra mạnh thế để bà chết đi. เดี๋ยวด้านนี้เปล่าก็มาทุ่ดได้ไว้ไปทำเถิดขนมปังเนื้อปลาเมจ่าปริเยสุกิโยรมปัดเพลิงไว้เวลานี้ขนมปังเนื้อปริเยสุกิไว้ขนมปังเนื้อปลาเมจ่าปริเยสุกิไว้ขนมปังเนื้อปลาเมจ่าปริเยสุกิบาราบาราชักการามันเดรีเบชเตโอโรโบโชโคโรนมุนตาราบาชัตเตอร์ไอ้ช่วยโยมก็เป็นเชื่ออันนี้เย่ไอ้คลายขนมปังเนื้อปริเยสุกิโยมก็เป็นเชื่อว่านี่นาราสักมอยปริเวสัยสารเพื่อสุรกาย Chánh mà nè dây ấy là nè. Tiếp đá này bà. Tiếp đá này bà. Không bà niêm bà dây sư kì. Ai vì chánh mà nè dây. Không bà niêm bà dây sư kì. Ô vì chánh mà nè dây. Chị mùi hà ra là nè. Rà bà xê kê ra mạnh thề rì bè. Vậy. Không bà niêm bà dây sư kì. Anh chú mùi ấy. Yang muka bercinta ni je, yang lain kena pun nebri Yesus Kristus. Raka syaka tarana mantiri bercinta. Kau naik terus pedawai, pedawai keluar, okay? Okay, yang admin peleng saya cuma itu kena pun nebri Yesus Kristus. Abah perwira kena pun nebri nang perkun nak pukul pot kui peramacah pri Yesus Kristus. Kau teruk apa perpotong ini ni? Haura. Haura, nang dok daw kat kebala wengin de sesal. Kenong berniam peramacah pri Yesus Kristus. Yang bongkua benci, awi slap ilo ni kenong berniam pri Yesus Kristus. Yang bongkua benci, awi slap ilo ni kenong berniam pri Yesus Kristus. Yang bongkua benci, awi slap ilo ni kenong berniam pri Yesus Kristus. Shakara mantere becetere mente. Roko robo shoto runa muntara basyata.
tinterinamente che rivescete. Ora bababascete ranamante rivescete. Robo roco robo sotto ranamante rivescete ranamante rivescete. Non prendiamo la compagna che promette per Gesù Cristo. Ora, sono morto, hai ben chiesto, ha con po' ammini tu il caro dopo i peni tattu. Non prendiamo la compagna che promette per Gesù Cristo. Pre Gesù Cristo. Amen. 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 Ok, con. Mi ha ramai dai. Út, con này công tục. Chẳng ấy, lỡ nóng chẳng áo ấy, vì rô chân á. Dạ. Ở đây ấy. Công tục, dạ. Bởi con này chẳng út công tục vì có bản lực ảnh. Né? Ok. Ok. Con này mẹ rõ mạch đá lỡ. Ok. ពីព្រោះពេលប៉ប៉ាអធិដ្ឋានឲ្យកូនឯងរត់ដងប៉ប៉ាទទួលពរមានប៉ុន្តែចំពោះកូនឯងមួយក្អកក៏មិនក្អកក្អួតក៏មិនក្អួតអវិញ្ញាណរើចាញ់ពីពេលណាក៏អត់ដឹងនៅកន្លែងណាក៏អត់ដឹងស្ងាត់ជ្រាបហាក់បីដូចជាកូនឯងអត់មានអត់មានអីសោះប៉ប៉ាអត់មានទទួលពរមានអីសោះប៉ុន្តែប៉ប៉ាសូមអធិដ្ឋានរឿងមួយអូខេ ក្នុងព្រះនាមដ៏ភួងផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាគ្រប់ទាំងព្រួយគ្រប់ទាំងមន្តគមគ្រប់ទាំងវេទមន្តដែលបាញ់មករកកូនព្រះអង្គនេះយើងមកគាត់បញ្ជាវិលត្រឡប់រកម្ចាស់វាវិញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាយើងកំទេចយើងមកបាក់គ្រប់ទាំងចង្វាក់ដែលចងកូនព្រះអង្គនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្
ាហាក់បីដូចជាខ្លួនឯងហាក់បីដូចជានៅសុំកលុំជាមួយនឹងអំពើបាបនឹងចឹងហើយដូច្នេះហាក់បីដូចជាព្រះអង្គមិនបើកសំដែងអីមួយឲ្យប៉ាមើលឃើញចឹងអូខេខ្លួនឯងស្ដាប់តើណាហាក់បីដូចជាសុំកលុំគ្នាចឹងហាក់បីដូចជាមានតំណែងយ៉ាងម៉េចពីព្រោះប៉ាអត់មានអារម្មណ៍អត់មានទទួលព័ត៌មានអត់ក្អកអត់ក្អួតអត់ដឹងថាអរៈនឹងវារើពីពេលណាចេញពីពេលណាអត់សូនស្ងាត់ជ្រាបតែម្ដងរាល់ដងឲ្យតាប៉ាអធិដ្ឋានអារម្មណ៍ថាញ័រញ័រខ្លួនហ៎អារម្មណ៍ថាញ័រញ័រខ្លួនឯងអូខេទឹមចាប់ដើមញ័រអូខេអញ្ចឹងប្រហែលខ្លួនឯងទទួលយឺតហើយអញ្ចឹងមានន័យថាប្រហែលជាបន្តិចទៀតខ្លួនឯងនឹងក្អកនឹងក្អួតហើយនឹងញ័របន្តមកទៀតអូខេឥឡូវនេះខ្លួនឯងចាំមើលបើសិនជាប្តីខ្លួនឯងនឹងដាក់មន្តគមមែនប្តីនឹងទទួលមន្តគមខ្លួនឯងហើយឥឡូវនេះពេលប៉ាកំពុងតែនិយាយនេះបើសិនជាខ្លួនឯងទទួលពរមានតែគាត់ឈឺខ្លួនឯងដឹងហើយថាគាត់ទទួលមន្តគមគាត់បើសិនជាគាត់មិនដាក់ទេគឺគាត់អត់ឈឺទេខ្លួនឯងនឹងដឹងថាជួនកាលជាផែនការរបស់ខ្មាំងសត្រូវឲ្យខ្លួនឯងបែកបាក់គ្នាទេអូខេអញបងទៀនពអូខេកុំទាស់តែងគ្នាកុំឆ្លោះគ្នាកូនប៉ាអូខេរឿងនេះជារឿងមួយដែលរសើបមែនតើណារឿងប្តីប្រពន្ធអូខេប៉ាប៉ានឹងអតិថានថ្វាយទៅព្រះអង្គឲ្យព្រះអង្គសម្រេចតាមបំណងផាទីនេះព្រះអូខេព្រះអង្គទ្រង់ជ្រាបប៉ុន្តែគាត់ថាប៉ាប៉ាពេលអតិថានឲ្យខ្លួនឯងប៉ាប៉ាអត់មានទទួលការបាក់សម្ដែងអីសោះទៅជាលើកទី1ហើយជារឿងមួយដែលឆ្ងល់មែនតើដែលខ្លួនឯងមិនប្រតិកម្មប៉ានេះអត់ប្រតិកម្មជារឿងលើកទី1ហើយហើយប៉ាប៉ាជឿជាក់ថាព្រះអង្គនឹងរំដោះខ្លួនឯងមែនអាមែនចាព្រះអង្គទៀនពោកូនអេមែនព្រះអង្គទៀនពោអូខេប៉ាប៉ាមានពេលបន្តិចទៀតមានឬមានម្នាក់ទៀតអីអ្នកទីម៉ានទី4ហ៎ដែលត្រូវអធិដ្ឋានអ្នកណាគេអរគុណបងបងទៀនពោប្រហែលនេះប្រហែលនេះទាំង3នាទីទេលោកប៉ាអូខេមកជុំគ្នាមកទាំង3នាទីមកជុំគ្នាគាត់នឹងកើតដូចប៉ាមកជុំគ្នាមកអង្គុយជុំគ្នាមក10ឆ្នាំហើយលោ
អូគ្មានបញ្ហាទេមកជុំគ្នាមកបាទបាទអូខេអ្នកដែលឈឺមកជុំគ្នាមកកុំទម្លាប់អតិថានម្ដងមួយម្ដងមួយអតិថានតែម្ដងសរុបទៅទាំងអស់អត់អីទេអូខេអរគុណព្រះអង្គអ្នកណាទៀតអូខេអូខេហ្នឹងហើយអរគុណព្រះអង្គអូខេអ្នកហើយចេញអេមែនអ្នកហើយចេញកុំពេញរវល់អូខេអើប៉ាប៉ាមានពេលខ្លីមកអញ្ជើញអញ្ជើញអូខេមានណាទៀតអូខេណាគេទៀតតែពីរអ្នកទេពីរអ្នកទេបាទពីរអ្នកម្នាក់ទៀតគេចង់ទាយលោកប៉ាម្នាក់ទៀតគេចង់ទាយគេចង់ទាយអឺអូខេបើអូខេបើគេចង់ទាយមិនបាច់ជួបប៉ាទេព្រោះប៉ាប៉ាមិនហៅរ៉ាលក់ដីទេប្រាប់គាត់ចន្ទឹបអានេះអូខេឈ្មោះអីគេឈ្មោះអីគេឥឡូវនឹងនៅឈ្មោះអត់ប៉ាហើយឈ្មោះកហើយចុកដៃចុកជើងឥឡូវនឹងនៅឈ្មោះអត់នៅអូខេកូនឯងឈ្មោះអីនៅឈ្មោះអីឈ្មោះអីម៉ងងឹងងឹងអូខេម៉ងងឹងអូខេងឹងកូនឯងជឿថាព្រះយេស៊ូវប្រោះកូនឯងជាអត់កូនឯងជឿអត់ជឿជឿសូមស្ដាប់ងឹងព្រះយេស៊ូវដ៏ជាព្រះគ្រីស្ទស្រឡាញ់កូនឯងខ្លាំងណាស់ព្រះអង្គរំដោះកូនឯងឲ្យរួចពីការឈឺចុកចាប់ទាំងអស់ឈឺក្បាលវិលមុខឈឺកឈឺខ្លួនឈឺប្រាណឥឡូវនេះកូនឯងជិះហើយកូនឯងក្រោកឈរឡើងកូនឯងដើរទៅចុះកូនឯងជិះហើយក្រោកឈរដើររមើលទៅកូនឯងបាត់ហើយក្រោកឈរដើរក្រោកឈរក្រោកឈរកុំត្រីត្រូតកុំត្រីត្រូតក្រោកឈរដើរអូខេកូនឯងដើរមកស្ទុះហើយចាំមកវិញឥឡូវប៉ាប៉ាជួបកូនប្រុសអូខេកូនប្រុសកូនឯងឈឺអីបាទកូនឯងឈឺអីគេឬដងបាទអូខេឬដងបាទអូខេក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាអាជំងឺឬដងបាទអាការឈឺចុកចាប់ទាំងអស់យើងដកហូតឯងញុបាញ់ទៅក្នុងបឹងភ្លើងអីលើនេះឥឡូវនេះយើងមកគាត់បញ្ជាជាពីក្បាលហូតចុងជើងក្នុងព្រះនាមនិងព្រគុណដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនប្រុសព្រះអង្គបានប្រោះឲ្យកូនឯងជិះហើយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនឯងដើររមើលទៅតែកូនឯងនៅមានអារម្មណ៍ទៀតអត់កូនឯងដើររមើលទៅកូនឯងកលេចមើលខ្លួនប្រានខ្លួនឯងមើលតើនៅមានកន្លែងណាដែលវាអាចទឹះទាល់ទៀតអត់កូនឯងរមើលទៅអូអ្នកថ្មីចឹងរដងមានកូនឯងអង្គុយមើលទឹះអត់ណាអ្នករឺដងបានអង្គុយអត់សុកទេហ្នឹងហើយអេមែនអីដល់ហ្នឹងបើមានអាឡេសាំងគួយទៅអូខេទៅគាត់ហងតាំងគួយទៅបាទអូខេឲ្យគាត់សាកអង្គុយទៅពីព្រោះអត់មានអីទៀតទេអូខេអង្គុយឲ្យស្និទ្ធនឹងឃើញទេបាត់ឈឺហើយអើយអ្នកថ្មីមើលលើមើលក្រោមមើលមេឃមើលផ្កាយគាត់ឆ្ងល់គាត់និយាយពីម៉ាត់នឹងគាត់ឈៀតដែរអីហេតុអីមានភាពសង្ស័យចឹងឥឡូវមិនហើយអង្គុយហ្នឹងអើយដាក់ឲ្យបងប្អូនមើលគេសើចបន្តិចអមៃអាឡុំមិនអីអាឡុំគួយឲ្យស្មើគូតមើលវាយ៉ាងម៉េចតើទៅទៀតនៅតែទៅប៉ុន្តែដឹងឈឺអត់ដឹងឈឺអត់ទៅទៅឲ្យប៉ះដឹងឈឺអត់បាត់ឈឺអត់អូខេចាំផ្លេតចាំផ្លេតអូខេបាទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជា
អារបស់ដែលទឹះអារបស់ដែលខ្លែងខ្លាយយើងមកគាល់បជាឲ្យឲ្យរលាយឥឡូវនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទយើងមកគាល់បញ្ជាឬដងបាទយើងមកគាល់ជាឲ្យរលាយយើងមកគាល់ជារលាយយើងមកគាល់ជារលាយនៅនេះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទយើងមកគាល់ជារលាយចេញពីខ្លួនប្រានកូនព្រះអង្គមួយនេះយើងមកគាល់ជារលាយនៅនេះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទកូនឯងក្រោកឈរដើរហើយមកអង្គុយវិញបាទអរគុណព្រះអង្គឯណាកូនស្រីប៉ាជួបកូនស្រីវិញដើរដើររោឲ្យមកអង្គុយវិញមកហើយកូនស្រីដើរដល់ណាហើយជិះក្បាលជិះខ្លួនជិះប្រានបាត់អស់ហើយមិនអីមានអារម្មណ៍មិនដែរយ៉ាធូបាត់នាងអាក្បាលនោះមនុស្សឈឺបើតែយើងគិតច្រើនពេកគូមែនទេមែនទេយើងចាប់គិតទៅបើចាឈឺខ្លួនហ្នឹងឯងកុំយោកុំអួតវាឥឡូវនឹងនៅឈឺអត់ប៉ប៉ាចង់ដឹងថានៅឈឺអត់តែប៉ុណ្ណឹងឯងធូប៉ុណ្ណៅឈឺនៅអត់ធូតិចហើយធូតិចហើយអូខេដាក់ដៃលើក្បាលចេះដាក់ដៃលើក្បាលដាក់ដៃលើក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទយើងមកគាត់បញ្ជាអាឈឺក្បាលចេញឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទដកដៃចេញហើយរោមើកលែងក្បាលលេខអីរោមើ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 ហ្នឹងហើយរោមើទៀតហ្នឹងហើយឥឡូវឆ្លើយមករោមើឆ្លើយមកយ៉ៃទៅហើយអរគុណបងហើយខ្លួនប្រាណនេះមិនដែរមានអារម្មណ៍មិនដែរខ្លួនប្រាណអូខេអ្នកដែលការរឺដងបាត់អង្គុយវិញមកអង្គុយឲ្យស្មើគូតមកតើវានៅទឹះទៀតអត់ឬក៏វារលាយបាត់ខ្លះហើយឬក៏យ៉ាងម៉េចឬក៏បាត់អស់ 100% ឬក៏យ៉ាងម៉េចមកមកយ៉ៃបើអង្គុយស្មើទេវាអត់អីទេអង្គុយស្មើអត់អីទេឈប់ទៅហើយអ្ហាបាទឈប់ទៅអូខេអឺចាំប៉ាមួយផ្លេតចាំមួយផ្លេតអាឡូអាឡូសុខហ្នឹងហើយអឺខ្ញុំប្រហែលម៉ោង10ខ្ញុំទៅដល់ហើយអូខេម៉ោង10ហ៎ហ្នឹងហើយឥឡូវបងឯងនៅណានៅកន្លែងហ្នឹងនៅឡើយហ៎នៅកន្លែងហ្នឹងដែរអូខេចាំមួយផ្លេតទៅម៉ោង10ខ្ញុំទៅដល់ហើយអូខេកុំអាលចូលត្រូវចូលមួយខ្ញុំអូខេអូខេអូខេអរគុណបាទអូខេលោកបងបងប្អូនអូខេឥឡូវមិនដៃអ្នកដែលឈឺក្បាលឈឺខ្លួននិយាយមកតើមានអារម្មណ៍យ៉ាងម៉េចដែរអន់ណាគ្រូអន់ហើយគ្រូអូខេអ្នកដែលមានរឹសដងបាត់តើវារលាយបាត់ឬក៏នៅទឹះនៅអីនៅឈឺនៅអីនិយាយមកយ៉ាងម៉េចអីបើអង្គុយចំហោងឈឺអង្គុយចំហោងម្ដងទៀតឥឡូវនៅមានន័យថាវានៅសល់ឥឡូវប៉ប៉ាទីឋានឲ្យម្ដងទៀតអូខេអាបាប្រវិតដាអូប៉ប៉ាភ្លេចឲ្យកូនឯងអធិដ្ឋានកូនឯងមានខឹងអ្នកណាអត់មានអត់ទាស់ជាមួយអ្នកណាទេបាទកូនឯងជឿព្រះយេស៊ូអត់ជឿបាទកូនឯងជឿថាព្រះរំដោះកូនឯងអត់ជឿកូនឯងជឿថាព្រះយេស៊ូព្យាបាលកូនឯងអត់ជឿបាទជឿអូខេកូនឯងឈ្មោះអីឈ្មោះបាវបាវអូខេបាវព្រះយេស៊ូដ៏ជាព្រះគ្រីស្ទដ៏ជាព្រះអង្គសង្គ្រោះទ្រង់បានទទួលជំងឺរោគដងបាត់របស់បាវឯងហើយឥឡូវនេះបាវឯងជាហើយបាវឯងក្រោកឈរឡើងបាវឯងជា 100% លែងទៅទៀតហើយក្រោកឈរឡើងដើរទៅចុះជាហើយក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទក្រោកឈរដើរទៅបាត់ហើយកុំពេលប៉ាប៉ានិយាយត្រូវតែស្ទុះដើរទៅដើរមកដើរទៅហើយមកវិញអង្គុយវិញអង្គុយចောင်းហောင်းវិញទៅកុំឲ្យមានភាពសង្ស័យឲ្យសោះពេលណាយើងសង្ស័យខ្មាំងសត្រូវវាវាយលុកផ្ទាន់អូខេហើយដូច្នេះកុំឲ្យមានភាពសង្ស័យផ្ទាន់ពេលប៉ាប៉ាឲ្យក្រោកក្រោកពេលប៉ាប៉ាឲ្យដើរដើរកុំឲ្យមានភាពសង្ស័យណាហើយមកអង្គុយចောင်းហောင်းវិញមើលតើវានៅទឹះតើវារលាយបាត់ឬក៏នៅព្រោះប៉ាប៉ាជឿថាប្រងព្យាបាលហើយអូខេអង្គុយមកវិញមកអូខេបាទអមជ័យមានអរំយ៉ាងម៉េចដែរនៅតែក្រន់ជាងមុនក្រន់ជាងមុនអូខេមានន័យថាព្រះអង្គកំពុងតែព្យាបាលហើយអេមែនអូខេបាទប៉ប៉ាសុំមើលកភូនដៃខ្លួនឯងតិចមានអីនោះនឹងលាត់ដៃអាវ
ลดไดอาลดไดอาป้าจังมือไดอาคนไหนตั้งสองคางมีอะไรหนึ่งคางมาตั้งสวิงตั้งสตัมใส่เกียร์หนึ่งใส่ใส่รูปเนี่ยกระเรงอ๋อมีรูปไฟนี่เนี่ยกระเรงให้ได้กันเนาะได้กันแล้วตาดูยังรูปไตรรูปตารูปอะไรยังไงให้ขนมน้องน้องน้องยังไงขนมแมนยนដោះដោះអាវគាត់ចឹងមកថាលាក់ជាមួយព្រះអង្គអត់បានទេនោះសាក់ពេញខ្លួនមកណែឲ្យបងប្អូនយើងមើលតិចមើលអង្គុយមើលអូខេយន់យន់ខាងក្នុងយន់អីប៉ប៉ាចង់មើលយន់ឯងអូខេឲ្យមកប៉ប៉ាចង់ដឹងថាយន់អីប៉ប៉ាគាត់មើលប៉ប៉ាដឹងឯងមើលមើលខ្នងតិចមើលអោមើលអត់ច្បាស់អូខេអត់អីទេលោកប៉ាលោកឃើញហើយលោកប៉ាមើលឃើញលោកប៉ាមើលឃើញហើយអូខេអូខេនេះអូខេហុងស៊ុយទេអូខេមើលឃើញហើយមើលឃើញហើយអូខេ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 ប៉ប៉ាត្រូវអតិថានអឺអូយយ៉ាយយ៉ាយយ៉ាយឲ្យខ្លួនឯងចឹងហើយចឹងមិនមានរោគាអូខេវាមានអាសនាវានៅអូខេប៉ប៉ាអតិថានអីអូខេបានហើយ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 ប្រហែលឆ្នាំហើយសាក់នឹងតាំងឆ្នាំហើយសាក់សាក់ទាំង10ឆ្នាំហើយគូ5 10ឆ្នាំអ្នកណានាំឲ្យកូនឯងសាក់បាទអ្នកណានាំឲ្យសាក់សាក់ខ្លួនឯងចេះចេះស្រឡាញ់អូខេស្រឡាញ់ហ៎បាទប៉ុន្តែមានអីមួយតាក់ទាញឲ្យកូនឯងសាក់មុននឹងកូនឯងស្រឡាញ់ហើយចេះហៅគេចាក់បាទសាក់ខ្លួនឯងមានថាយកយកណោមានគេសាក់ឲ្យមិនអាចសាក់ខ្លួនឯងបានទេសាក់ឲ្យគេសាក់ឲ្យគេសាក់ឲ្យអូខេគេសាក់ឲ្យអូខេឥឡូវខ្លួនឯងយល់ថាពេលណាយើងមានមន្តអាគមរុំរឹតចឹងមានការផលវិបាកក្នុងការទទួលឥឡូវហ្នឹងប៉ប៉ាទីឋានអឺដាក់ទឹកឲ្យខ្លួនឯងយកទឹកហ្នឹងលុបលាងរូបរាងកាយអូខេអឺដៃខ្លួនឯងអ្នកវាយបដាលអត់ទេប៉ ប៉ាមើលដៃតិចមែនកូនឯងធ្លាប់វាយបដាលអត់ទេអត់ទេប៉ុន្តែកូនឯងមានប្រាថ្នាចង់ដាល់អ្នកណាឬក៏ចង់វាយអ្នកណាជាមួយដៃនឹងអត់អត់ទេអត់វាយពីណាទេដៃនឹងមានឥទ្ធិពលខ្លាំងមានកម្លាំងខ្លាំងណាសូមមើលដៃខាងនេះមើលហ៎អត់ប្រាំខាដៃនឹងកម្លាំងខ្លាំងមែនអូខេអញ្ចឹងយល់ហើយអូខេដៃខាងដៃខាងនេះឬក៏ដៃខាងត្រីចង់ពីហ្មងអូខេប៉ប៉ាទីឋានដើម្បីកំតិចមុននគមនឹងហើយសូមព្រះអង្គប្រទានពរឲ្យកូនឯងត្រូវតែឈប់បួងសួងទៅវាហើយឈប់ដាស់ស័កនឹងឈប់ពីពេលនេះតទៅកូនឯងមានដែលដាស់វាទេស័កនឹងបាទតាំងថាម៉េចគ្រូដាស់វាសាក់នឹងឈប់ដាស់វាបាទឈប់អំពាវនាវវាអូខេអូខេប៉ប៉ាអធិដ្ឋានឲ្យកូនឯងដាក់ដៃលើក្បាលចេះអូខេដាក់ឲ្យស្ដាប់កាលណាក៏បានដែរដាក់ដៃឲ្យដាក់ដៃលើក្បាលកាលណាក៏បានអូខេអាបាប្រវេដាកូនត្រូវការប្រពោនឹងប្រគុណទ្រង់អីលានេះអាបាប្រវេដាប្រងាយក្នុងព្រះនាមនឹងប្រគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអូអាបាប្រវេដាបងឯងបើសិនជាកូនជាហោរារបស់ព្រះអង្គប្រងាយសូមព្រះអង្គបញ្ជាភ្លើងពីឋានសួគ៌បញ្ឆេះបញ្ចុះមកបញ្ឆេះគ្រប់ទាំងអាសនាមុនគមវេទមន្តដែលខ្មាំងសត្រូវដាក់នៅក្នុងសាក់នេះដាក់នៅក្នុងរូបរាងកាយកូនព្រះអង្គមួយនេះបញ្ឆេះឥឡូវនេះបញ្ឆេះឥឡូវនេះគុំតិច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 
កុំតិចពីក្បាលរហូតចុងជើងកុំតិចពីក្បាលរហូតចុងជើងកុំតិចគ្រប់ទាំងអាសនាមនគមអាសនានេះលែងមានឥទ្ធិពលលែងមានផលប្រយោជន៍លែងមានសារៈសំខាន់លែងមានជាទីតាំងលែងមានជាទ្វារលែងមានជាពង្អួចលែងមានផ្លូវចូលក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទស័ក្តិនេះលែងមានមនគមលែងមានអាសនាលែងមានមនគមលែងគ្មានឥទ្ធិពលទៀតហើយយើងមកគបជាភ្លើងពីឋានសួគ៌ចុះមកកុំតិចអាសនាមនគមវេទមន្តអំពើដែលខ្មាំងសត្រូវដាក់ក្នុងកូនព្រះអង្គមួយនេះឥឡូវនេះក្នុងព្រះនាមនិងព្រះគុណរបស់ពូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលប្រងបានកំតិចគ្រប់ទាំងមន្តគមអាសនាទាំងអស់នេះក្នុងព្រះនាមនិងព្រះគុណរបស់ពូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនបំទៀនពោអាម៉ែនអូរ៉ាបាសេកេរណាម៉ាន់តូរបូសតូរណូមន្តេរីបេឆេតេរេណាម៉ាន់តេរីបេឆេតេរេណាម៉ាន់តេក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអូរ៉ាការ៉ាបាសាតារណាម៉ាន់តេរីបេឆេតេរេណាម៉ាន់តេក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសវណ្ណចំប៉ាមកពីនេះវិញចំប៉ាខលទៅខ្លួនឯងអូខេសង្ឃឹមថាមួយម៉ោងទៀតប៉ាប៉ារួចដៃអរគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេអូខេអរគុណព្រះអង្គឥឡូវប៉ាប៉ាដល់ពេលហើយចាំពេលនេះប៉ាប៉ាជឿថាព្រះអង្គព្យាបាលទាំងអស់គ្នាហើយអូខេហើយរឿងមន្តគមនឹងឈប់ប្រព្រឹត្តទៀតទៅស្រឡាញ់ព្រះអង្គថ្វាយខ្លួនទៅព្រះអង្គទៅហើយប៉ាប៉ាជឿថាជាហើយលើក្រោយជួបគ្នាប៉ាប៉ាជឿថាមានទីបន្ទាល់ល្អល្អប្រាប់ប៉ាហើយនឹងមានការទីបន្ទាល់ផ្សេងផ្សេងអញ្ចឹងព្រះអង្គទានពរកូនទាំងអស់គ្នាណាសូមព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនសូមព្រះអង្គទានពរយើងជួបគ្នាពេលក្រោយទៀតអេមែនអរគុណព្រះអង្គហើយក៏សូមជម្រាបលាខាងនេះដែរសាវ៉ាន់ប៉ាមិនភ្លេចខ្លួនឯងទេប៉ុន្តែប៉ាប៉ាត្រូវជួបគេសិនចាំប៉ាមកវិញចាំប៉ាខលទៅខ្លួនឯងសង្ឃឹមថាខ្លួនឯងមិនទាន់ដេកទេសូមព្រះអង្គទានពរក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen. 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 Bom tempo.